សំឡេងព្រះត្រៃបិដកខ្មែរទំព័រលេខ21សត្តនិបាតេអូរកវៈកេសៈតតិយំខកវិសាណសតាំងបតាញ្ចតិរាងបេតរាញ្ចមេតរាងធានានិធានានិចៈពានធានានិហិតវានកាមានិយថោធិការិអេកោចរេខកវិសាណកបោខណ្ឌសង្គោអេសោបរតមេធៈសោឃ្យាងអបស្សាទោទុក្ខមេធៈភយោបកន្ធោអេសោយេតិញ្ញត្វាមតិមាអេកោចរេខកវិសាណកបោខណ្ឌសន្តិលយិត្វាអ្នកក្លេយោមួយមគ្គចុច1បតិលយិត្វាអ្នកខណ្ឌសង្យោជនានិជាលៀងវឆេត្វាសៈលិសម្ពុជ្ជារាំងអគីវៈទេធាំងអនិវត្តមានោអេកោចរេខកវិសាណកបោខណ្ឌតពលេខ21សតនិបាតអុរកវៈខកវិសាណសោទី3បកុលលះបងកូនផងប្រពន្ធផងបិតាផងមេតាផងទ្របទាំងឡាយផងស្រូវទាំងឡាយផងផៅពងទាំងឡាយផងកាមទាំងឡាយតាមចំណែករៀងខ្លួនក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសកាមគុណនេះជាគ្រឿងជាប់ចំពាក់សុខក្នុងកាមគុណនេះមានប្រមាណតែកាមគុណមានសេចក្តីត្រេកអរតែទុកក្នុងកាមគុណនេះច្រើនក្រៃលែងបុគ្គលអ្នកមានបញ្ញាដឹងច្បាស់ថាការជាប់ចំពាក់ក្នុងកាមគុណនោះដូចជាបោសក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានបុគ្គលទំលាយនៅសង្យោជនៈដូចត្រីក្នុងទឹកទំលាយបងនៅបណ្ដាញមិនត្រឡប់មកពាក្យបញ្ចោថ្មីរោគសង្យោជនៈបាត់វិញដូចជាភ្លើងឆេះពាក្យបញ្ចោថ្មីមិនត្រឡប់វិញបាត់ក៏បីត្រាច់ទៅតែម្នាក់ឯងដូចកុយរមាសខានតពលេខ22សតន្តបិដកេខតកនិកាយសសតនិបាតោអខតចខោអ្នកចបាតលោលោគុតន្ត្រយោរខៃតមាណសាណោអនវសតោឧបរិដេយហមេណោអេកោចរេខកវិសានកបោខានអោហារយិត្វាគិហបញ្ញជនានិសញ្ឆិនណបតោនៃយោមួយយថាមួយមគ្គចុច1បច្ឆិនអ្នកបតតោខណ្ឌឆារិឆតោកាសាយវត្ថោអភិនិខមេត្វាអេកោចរេខកវិសានកបោខណ្ឌរសេសុគីធាងអការាងអឡោឡោអណញ្ញបោសីសពតិនចារេកូលេកូលេអបដិបេតចិត្តោអេកោចរេខកវិសានកបោខណ្ឌសហយបញ្ចាវរណានិចេតសោឧបកិលេសេភ្យបនុជ្ជសាពេទំព័រលេខ22សតន្តបិដកខតកនិកាយសតនិបាតបុគ្គលមានចក្ខុដាក់ចុះមានជើងមិនរពឹសលយងមួយមួយសម្ដៅយកការមិនដើរលេងខណ្ឌអដ្ឋកថាខណ្ឌមានឥន្ទ្រីគ្រប់គ្រងល្អមានចិត្តរក្សាទុកមិនជោគជាំមិនរូរៀលវងក្រចកបើកបាត់ដោយកិលេសក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខណ្ឌបកុលលះបងនៅវត្ថុជាគ្រឿងប្រកបនៅភាពជាគ្រហស្ថដោយដើមបរិឆត្តព្រឹកមានស្លឹកជំរុះហើយក៏បីជាអ្នកមានសម្ពុទ្ធការសាយៈចេញបុះត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខណ្ឌបកុលមិនធ្វើសេចក្តីប្រាថ្នាក្នុងរសទាំងឡាយជាអ្នកមិនដមោកពាក្យបញ្ចូលថ្មីក្នុងអាហារបិទមិនចិញ្ចឹមអ្នកដតីជាអ្នកត្រាច់ទៅតាមច្រកមិនមានចិត្តជាប់ចំពាក់ក្នុងត្រកូលផ្សេងៗក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាស
ខន្ធបកគលលះបងនៅនិវរណៈទាំង5បន្ទោបងនៅឧបកិលេសនៃចិត្តទាំងអស់ចេញបានទំព័រ23សតនិបាតេអរគវគ្គសតតយំខគវិសានសតាំងអានិសេតោឆេត្វាសេនេហតោសាងអេកោចរេខគវិសានកបោខន្ធវិបតិកត្វានៈសុខังទុក្ខังចៈបពេវៈចៈសោមនស្សៈទោមនស្សំលទ្ធានុបេខังសមថាំងវិសុទ្ធាំអេកោចរេខគវិសានកបោខន្ធអរថៈវិរិយោបរមត្ថបតិយាអលៃអ្នកចិត្តអកុសិតវតីតលហនិកមោថាមៈបលូបបាណោអេកោចរេខគវិសានកបោខន្ធបដិសាលានាងឈៀអ្នកមរិញចមាណោធម្មេសុនិចាំងអនុធម្មចារីអតិទវាំងសាមៈសិតាភវេសុអេកោចរេខគវិសានកបោខន្ធសតន្តបិដអុរកវៈខគវិសានសោទី3ជាអ្នកមិនអាស្រ័យវងក្រចកបើកបិទដោយតណ្ហាកាត់បងនៅទោះដែលកើតអំពីសេចក្តីស្រឡាញ់ហើយក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានបកគលបានធ្វើនៅសុខទុក្ខនិងសោមនស្សទោមនស្សក្នុងការបុតឲ្យនៅពីក្រោយខ្នងហើយបាននៅអបេខាសមថៈវងក្រចកបើកបិទក្នុងចតុទ្ធឈានដល់បរិសុទ្ធហើយក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានបកគលមានសេចក្តីព្យាយាមប្រារព្ធដើម្បីដល់នៅព្រះនិព្វានមានចិត្តមិនរួញរាអ្នកប្រព្រឹត្តមិនខ្ជិលច្រអូសមានសេចក្តីប្រឹងប្រែងដ៏មាំប្រកបដោយកម្លាំងប្រាជ្ញាហើយក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខន្ធបកគលមិនលះបង់នៅឈានជាធម្មជាតិស្ងប់ស្ងាត់វងរចកបើកបិទចាក់សត្វទាំងសងខាជាអ្នកប្រព្រឹត្តធម៌ដ៏សមគួរក្នុងធម៌ទាំងឡាយអស់កាលជាដេកពិចារណាឃើញទោសក្នុងភពទាំងឡាយហើយក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខន្ធទំព័រលេខ24សតន្តបិដកេខតកនិកាយសៈសតនិបាតោតតយោភិគោតណហកយ៉ាងបតយ៉ាងអបមតោអន្តេលមូគោសុតវាសតិមាសង្ខាតធម្មោនិយតោបធានវាអេកោចរេខកវិសានកបោខន្ធសៃហវៈសតិសុអសន្តសន្តោវាតោវៈជាលមហិអសច្ចមេនោបតុមំវៈតោយេតអលំបមាណោអេកោចរេខកវិសានកបោខន្ធសៃហោយថាទីថាពលីបស័យហរាជាមិគៀនញអភិភុយចារីសេវេថបន្តានិសេនាសនានិឯកោចរេខកវិសានកបោខន្ធទពលេខ24សតន្តបិដកខតកនិកាយសតនិបាតតតយភិបុគ្គលការប្រាថ្នានៅការអស់តណ្ហាជាអ្នកមិនប្រហែសមិនឆ្កួតមិនកោជាអ្នកមានការចេះដឹងមានស្មារតីមានធម៌ពិចារណាហើយជាបុគ្គលទៀងមានសេចក្តីព្រះជាយាមក៏បីត្រាច់ទៅតែម្នាក់ឯងដូចកុយរមាសខាន់បកគលមិនតក់ស្លុតវាបញ្ចូលថ្មីក្នុងលក្ខណៈមិនមានមិនទៀងជាដើមបិទដោយសីហៈមិនតក់ស្លុតនឹងសំឡេងទាំងឡាយមិនបានជាប់ជំពាក់វាបញ្ចូលថ្មីក្នុងធរទាំងឡាយមានខាន់ជាដើមបិទដោយខ្យល់មិនជាប់នឹងសំណាញ់មិនជាប់វាបញ្ចូលថ្មីដោយតណ្ហានិងលឿលោភៈខានដោយឈូកមិនទទឹកដោយទឹកក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានបកគលក៏បីអាស្រ័យនៅសេនាសនៈដ៏ស្ងាត់ដូចជាសិហៈជាស្ដេចសត្វ
មានកម្លាំងចង្កូមត្រាច់ស្គ្របសង្កត់កំហែងនៅពួកមរឹកក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមៀសខានតពលេខ25សតនិបាតេអរកវគ្គសតតយៈហកិរិសាណសតាំងមេតាំងឧបេខាំងករណាំងវិបតាំងអាសេវបាណោមុទិតាំងចកាលេសាពេអ្នកលោកេអ្នកអវិរុជមានោឯកោចរេខកៈវិសាណកាបោខានរាគញ្ចតោសញ្ចបហាយៈមោហំសន្តិលៈយិត្វាអ្នកសង្យោជនានិអសន្តសង្ឃជីវិតៈសង្ខយមហេឯកោចរេខកៈវិសាណកាបោខានភជាន្តិសេវន្តិចករណដ្ឋានិការណាទុលភិអច្ចមតាអត្តថបញ្ញាអសោចៃមនុស្សាឯកោចរេខកៈវិសាណកាបោខន្ធយោ1ឲចុច1អិតិសតូលអថេខានខកៈវិសាណសតាំងតតិយ៉ាងខានតពលេខ25សតនិបាតអូរកៈវៈខកៈវិសាណសោទី3បកុលការចម្រើនមេត្តាផងឧបេខាផងករុណាផងមុទិតាផងដែលជាហេតុរួចស្រឡះពាក្យបញ្ចូលថ្មីចាកិលេសបាត់ក្នុងការគួមិនថ្នាំងថ្នាក់ចំពោះសត្វលោកទាំងអស់ហើយក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានបកុលលះបងរាគៈផងទោសៈផងមោហៈផងទំលាយនៅសង្យោជនៈទាំងឡាយមិនតក់ស្លុតក្នុងការខ្សែជីវិតក៏បីត្រាច់ទៅតែម្នាក់ឯងដោយកុយរមាសខានពួកមនុស្សមានប្រយោជន៍ជាហេតុទើបគប់រោគផងបំរើផងពួកមិត្តសម្លាញ់ទាំងឡាយដែលអត់ហេតុរោគបានដោយក្រក្នុងថ្ងៃនេះពួកមនុស្សវងកញ្ចក់បើកបិទច្រើនតែមានប្រាជ្ញាចំពោះប្រយោជន៍របស់ខ្លួនជាអ្នកប្រកបដោយអំពើមិនស្អាតបុគ្គលក៏បីត្រាច់ទៅតែម្នាក់ឯងដូចកុយរមាសខានចប់ខកៈវិសាណសោទី3ខានសូមអនុមោទនីតពលេខ26សាររឿងទី4ក្នុងបិដកខ្សែទី54ចតតថាងកសិភិរៈទ្វាជៈសតាំងអេវមៃសតាំងខានអេកាំងសមយ៉ាងភគវាមគ្គធេសោវិហរតេតកេណាគិរិស្មិងអេកនីឡាយ៉ាងប្រមណគិមេខានតេនខោបណសមយេនៈកសិភិរៈទ្វាជៈសប្រមណសសបញ្ចមតានិណង្កលៈសតានិបយុត្តានិហន្តិវបកាលេខានអថខោភគវាពុពនហសមយ៉ាងនិវាសេតវាបតជ័យវរមេតិយៈយេអ្នកកសិភិរៈទ្វាជាសៈព្រាហ្មណាសៈកម្មន្តោតេនុបសង្កមិខានតេនខោបណសមយេអ្នកកសិភិរៈទ្វាជាសៈព្រាហ្មណាសៈបរិវេសនាវតតេខានអថខោភគវាយេអ្នកបរិវេសនាតេនុបសង្កមិឧបសង្កមិត្វាអេកមានតាំងអថាសេខានអត្តសាខោកសិភិរៈទ្វាជោប្រមណោភគវន្តាំងបណ្ឌិយៈថេតាំងទិស្វានៈភគវន្តាំងអេតតេវោចៈអហង្ខោសមណៈកសាមិចៈវបាមិចៈកសិត្វាចៈវបត្វាចៈភុញជាមិអានត្វំបិសមណៈកសាសោចៈវបាសោចៈកសិត្វាចៈវបត្វាចៈភុញជាហិតេខានតពលេខ26ខ្សែរឿងទី4កសិភិរៈទ្វាជៈសូត្រទី4ខ្ញុំបានស្ដាប់មកយ៉ាងនេះខណ្ឌសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់ក្នុងតក្កិណាគិរីមហាវិហារវងកញ្ចក់បាក់បាត់អាស្រ័យក្នុងស្រុកព្រាមឈ្មោះអេកណាឡាក
្នុងដែនមគ្គធៈខណ្ឌសម័យនោះឯកសិភិរៈទ្វេជ្ជព្រាមមាននង្គ័លចំនួន500ប្រកបក្នុងកាលសាព្រុះខណ្ឌគ្រានោះព្រះមានព្រះភិយទ្រង់ស្បង់ប្រដាប់បាទនឹងចៃវរក្នុងពពន្ធសម័យទ្រង់យាងសម្ដៅទៅត្រង់កន្លែងការងាររបស់កសិភិរៈទ្វេជ្ជព្រាមខណ្ឌសម័យនោះឯងការអង្គាសបាយរបស់កសិភិរៈទ្វេជ្ជព្រាមក៏កំពុងប្រព្រឹត្តទៅខណ្ឌលំដាប់នោះព្រះមានព្រះភិយទ្រង់ឈៀងចូលទៅកាន់ទីអង្គាសបាយពាក្យបញ្ចូលថ្មីរបស់កសិភិរៈទ្វេជ្ជព្រាមបាត់លុះចូលទៅដល់ហើយក៏ទ្រង់ឈរនៅក្នុងទីសំគួរខណ្ឌកសិភិរៈទ្វេជ្ជព្រាមបានឃើញព្រះមានព្រះភិយកំពុងឈរនៅដើម្បីបណ្ដំបាទក៏ក្រាបបង្គំទូលព្រះមានព្រះភិយដូច្នេះថាបបិទ្ធព្រះសមណៈខ្ញុំព្រះអង្គជួរោះផងសាព្រោះផងលុះជួរោះសាព្រោះហើយទើបបរិភពខានបបិទ្ធព្រះសមណៈចំណាយព្រះអង្គចូលជួរោះសាព្រោះលុះព្រះអង្គជួរោះសាព្រោះហើយចូលបរិភពចុះខានតពលេខ27សតនិបាតេឧបរកៈវគ្គសៈចតថាងកសិភិរៈទ្វេជាងអហំបេខោព្រាមមណៈកសាមិចៈវបាមិចៈកសិទ្ធវចៈវបត្វចៈភុញជាមិតិខានអ្នកខោបណៈសមណៈបសាមៈលេខយង1ភោតោគោតមេសៈយុគាំងវៀនទាំងកលៀងវៀផាលៀងវៀបាចលៀងវៀលេខយង2ពលិវត្ថេវៀអថៈចៈបណៈភវៀងគោតមោអេវមហៈអហំបេខោព្រាមណៈកសាមិចៈវបាមិចៈកសិទ្ធវាចៈវបិទ្ធវាចៈភុញជាមិតិខណ្ឌអថាខោកសិភិរៈទ្វេជោព្រាមណោភគវន្តង្គាថាយៈអច្ឆភិសេខ្សែរឿងទី5កសកោបដិជានិសិអ្នកចៈបសាមិតេកសង្ឃកសង្ឃនោះបុចិតោប្រូហេយថាជានេមុកេសកសង្ខានសទ្ធាពីចាំងតបោវុធិបញ្ញាមេយុគៈនិងកលៀងលេខយោមួយឲ្យចុចមួយមគ្គចុចមួយអ្នកខោបណៈមគ្គយ៉ាងបសាមៈខានលេខយោពីរមគ្គចុចមួយបាចនាងខានតពលេខ27សតនិបាតអុរកៈវៈកសិភិរៈទ្វេជ្ជសោទី4មនាលព្រាមតថាគតក៏ព្យួររស់ផងសាព្រោះផងលុះតថាគតព្យួររស់សាព្រោះហើយទើបបរិភោគដែរខានបបិទ្ធព្រះសមណៈយើងខ្ញុំមិនបានឃើញនឹមក្តីនិងកលក្តីផាក្តីចលួនក្តីសัตว์បំរើរកក្តីរបស់ព្រះគោដំដល់ចម្រើនសោះប៉ុន្តែហេតុអ្វីបានជាព្រះគោដំដល់ចម្រើននិយាយយ៉ាងនេះថាមនាលព្រាមតថាគតព្យួររស់ផងសាព្រោះផងលុះព្យួររស់សាព្រោះហើយទើបបរិភោគដែរលំដាប់នោះកសិភិរៈទ្វេជ្ជព្រាមបានពោលចំពោះព្រះមានព្រះភិយដូច្នេះថាខ្សែរឿងទី5ព្រះអង្គប្រាជ្ញាថាជាអ្នកព្យួររស់ប៉ុន្តែយើងមិនឃើញនៅការព្យួររស់របស់ព្រះអង្គសោះយើងសួរនៅការព្យួររស់សូមព្រះអង្គប្រាប់ឲ្យយើងដឹងនៅការព្យួររស់របស់ព្រះអង្គខណ្ឌពាក្យបញ្ចូលថ្មីព្រះអង្គត្រាស់ថាបតថាគតមានសទ្ធាជាពូជមានតបៈធរដែលយើងមួយជាព្រៀងមានប្រាជ្ញាជានិមនិងនង្គ័លតែយើងមួយពាក្យថាតបៈក្នុងទីនេះសំដៅយកសេចក្តីព្យាយាមយ៉ាងអក្រិតដោយស្ការសង្រមអន្ត្រីនឹងកាន់ទុដងកវត្តខណ្ឌអធកថាមានបញ្យលប៉ុណ្ណេះខណ្ឌតពលលេខ28សតន្តបិដកេខតកនិកាយសសតនិបាតោតតយោភិកោហេរៃអ៊ីសាមេដោយុតតាំងសតេមេផាលបាចនាងខណ្ឌកាយគុតតោវចីគុតតោអាហារេ
ឧទរេយតោសច្ចាំករោមិនិទ្ធិញ្ញសោថច្ចមេបមោចនាងខានវិរិយាំមេធុរៈធូរយហាងយោគខេមាធិវិហានាងកេចតេអនិវតន្តង នៃយោគ1យថាកានធ្វាអ្នកសោចតេខានអេវាំងមេសាលយងពីកសិកថាសាហោតេអមតតផលាអេតាំងសកេងកសិទ្វានៈសពពតុខាបមញ្ញចតេតេលយង3ខានសារឿងទី6ក្នុងបៃតកលេខ54អថាខោកសិភិរៈជួយជោព្រាមណោមហតយាកាំងសបាតយាបាយាសង្ឃវធេត្វាភគវតាឧបនាមេសិពុញចតោភវាំងគោតមោបាយាសង្កសកោភវាំងតញ្ញហិអេវាំងគោតមោអមតៈផលង្កសង្កសតិតិខានលេខយង1មគ្គចុច1អនិវត្តន្តិខានលេខយង2អដ្ឋចុច1អេវមេសាតិទិសតិខានលេខយង3ឲ្យចុច1មគ្គចុច1មជ្ឈតិតិខានតពលេខ28សតន្ត3ដកខតកនិកាយសតនិបាតតតិយភិតថាគតមានហេរិជាចន្ទូលមានចិត្តជាខ្សែមានសតិជាផាលនិងចលួយខានតថាគតគ្រប់គ្រងកាយគ្រប់គ្រងវាចាសង្រួមនៅអាហារក្នុងផ្ទៃធ្វើនៅកាយជំរះពាក្យបញ្ចូលថ្មីស្នើស្មៅគឺកិលេសបិទដោយសច្ចៈតថាគតមានការស្ងប់ស្ងៀមជាគ្រឿងឈប់សម្រាកខានវិរិយៈរបស់តថាគតជាគ្រឿងនាំទៅនៅធុរៈជាហេតុនាំឲ្យបាននៅព្រះនិព្វានដ៏ខ្សែមចាកយោគៈទៅកាន់ទីដែលគេមិនសោកសៅជាទីដែលគេមិនត្រឡប់វិញខានការភួររស់ដែលតថាគតភួររស់ហើយយ៉ាងនេះជាគុណជាតិមានផលមិនចេះស្លាប់ទេបុគ្គលធ្វើទៅការភួររស់បែបនោះទើបរួចចាកទុកទាំងពួងខានខ្សែរឿងទី6គ្រានោះឯងកសិភិរៈទ្វេជ្ជព្រាមក៏ដោះបាយដាក់ក្នុងភេជ្ជសម្រិតនៃយោង1ភេជ្ជមាសតម្លៃ100,000កហបណៈខានអដ្ឋកថាបញ្យលបណ្ណេះដល់ធំបងអោនចូលទៅថ្វាយព្រះមានព្រះភិក្ខសូមព្រះគោតំដល់ចម្រើនសោយបាយះចុះព្រះគោតំដល់ចម្រើនក៏ជាអ្នកភួរព្រោះថាព្រះគោតំដល់ចម្រើនរមែងភួរចំពោះការភួររស់ដែលមានផលមិនចេះស្លាប់ខានតពលេខ29សតនិបាតេអូរកៈវគ្គសច្ចៈតថាងកសិភិរៈទ្វេជ្ជសតាំងគៀថាភិគីតមេភួជនិយ៉ាងសម្បស្សតាំងព្រាមណៈនេសៈធម្មោកថាភិគីតាំងបនុតន្តិពិពុទ្ធិធម្មវេសតិព្រាមណៈវុត្តិរេសាខានអញ្ញេនចៈកេវលិណាងមហេសង្ឃខៃតាសវាងកុកុចៈវូបសន្តាំងអណេនបាណេនឧបតហសោខេតញ្ញហិតាំងបញ្ញពេខាសៈហោតិតេខានសារឿងទី7អដ្ឋកសៈចាហាងភូគូតវៈអ៊ីភាំងបាយាសាំងតាមីតេខានអ្នកខ្វាហាងតាំងព្រាមណៈបាសាមិសទេវកេលោកេសមារកេសប្រមកេសសមណៈប្រមនិយាបជាយៈសទេវមនុស្សាយេអ្នកលេខយោ1សោបាយាសោភុតោសមាបរិណាមៀងកេឆយៈអញ្ញត្រតថាកតាសវីតថាកតាសាវកាសវីតែយោមួយឲ្យចុច1ភាក់ចុច1យះសក្ខានទំព័រ29សុតនិបាតអូរកៈវៈកសិភិរៈភិជ្ជៈសោទី4ភូជនដែលតថាគតពលហើយដោយគៀថាជាវត្ថុមិនគួរដល់ការបរិភោគទេមនាលព្រាមនេះមិនមែនជាទំនៀម
របស់ពួកជនអ្នកឃើញច្បាស់ពាក្យបញ្ចូលថ្មីនៅអាជីវៈបរិសុទ្ធិបត្តេព្រះពុទ្ធទាំងឡាយតែងបន្ទោសបង់នៅភូជនដែលពោលហើយដោយគាថាមនាលព្រាមការបធម៌មាននៅការស្វែងរកនេះជាការប្រព្រឹត្តចិញ្ចឹមជីវិតខណ្ឌអ្នកចូលគុតគង់ចំពោះលោកអ្នកស្វែងរកគុណធំបរិបូរដោយគុណសពគ្រប់មានអាសវៈអស់ហើយស្ងប់រងាប់ចាក់កុកកុចាក់ដោយវត្ថុដតីនិងបាយទឹកផងចុះព្រោះថាការផ្គត់ផ្គង់នោះជាបញ្ញាខេតរបស់បុគ្គលអ្នកប្រាថ្នាបុណ្យខានខ្សែរឿងទី7បបិទ្ធព្រះគោដំដល់ចម្រើនបើដូច្នេះតើខ្ញុំព្រះអង្គឲ្យនៅបាយបាយះនេះដល់បុគ្គលណាវិញខានមនាលព្រាមតថាគតមិនឃើញបុគ្គលដែលបរិភោគបាយះដល់នៅការរលុះរលាយល្អក្នុងលោកព្រមទាំងទេវលោកមានរលោកព្រមលោកក្នុងពពួកសត្វព្រមទាំងសមណៈព្រាមទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សៃវាលែងតែតថាគតឬសាវកនៃតថាគតចេញទពលេខ30គតសតន្តបេដកេខតកនិកាយសៈសតនិបាតោតតយោភិគោតេនហេថ្វាងព្រាមណៈតាំងបាយាសង្ឃអបហរិតេវាឆាត់ដេហេអបានកេវាឧតកេអោបេឡាបេហេតេខានអថាខោកសិភិរៈទ្វីជោព្រាមណោតាំងបាយាសង្ឃអបានកេឧតកេអោបេឡាបេសេខានអថាខោសោបាយាសោឧតកេបខតតោចេដាយតេចេដាយតេលេយោ1សង្ឃទុមិយតេសម្បទុមិយតេលេយោ2ខានសយថាបិនិមេអាយុគូលោលេយោ3តិវៈសសន្តតោឧតកេបខតតោចេដេចេដាយតេសង្ឃទុមិយតេសម្បទុមិយតេអេវមេវៈសោបាយាសោឧតកេបខតតោចេចេដាយតេចេតិចេតាយតិសង្ឃទុមិយតិសម្បទុមិយតិខានខ្សែរឿងទី8អថាខោកសិភិរៈទ្វេជោព្រាមណោសង្ឃវិគោលោមហត្ថជាតោយេនភគវិតេនុបសង្កមិឧបសង្កមិត្វាភគវៈតោបាទេសុសេរិសានិបតិត្វាភគវន្តังអេតតេវោចៈអភិកានតังភូគោតមៈអភិកានតังភូគោតមៈខានលយោង1មគ្គចុច1ចេតៈចេតាយតិខានលយោង2ឲ្យចុច1សន្ធុបាយតិសម្បទុបាយតិខានមគ្គចុច1សង្ធុបាយតិសម្បទុបាយតិខានលយោង3ឲ្យចុច1មគ្គចុច1ជាលោខានបន្ទាត់អត្ថកថាមានបាលីបញ្យលបន្តិចតបទៅនឹងលយោងទាំង3ទពលេខ30គុតសតន្ត3ដកខតកនិកាយសតនិបាតតតិយភិមនាលព្រាមបើដូច្នោះអ្នកចូលចបាយះនោះក្នុងទីដែលគ្មានវត្ថុស្រស់ឬទម្លាក់ទៅក្នុងទឹកដែលគ្មានសត្វនៅចុះខានគ្រានោះឯងកសិភិរៈទ្វេជព្រាមក៏ទម្លាក់បាយះនោះទៅក្នុងទឹកតែគ្មានសត្វខានលំដាប់នោះបាយះនោះដែលព្រាមទម្លាក់ចុះទៅក្នុងទឹកហើយក៏ឮសូរសំឡេងឆុលឆុលឬសំឡេងឆាវឆាវហុយផ្សែងទ្រុបហុយផ្សែងទ្រលោមខានដុំដែកដែលឆេះក្តៅអស់មួយថ្ងៃដែលគេដាក់ចុះក្នុងទឹកដើម្បីឮសំឡេងឆុលឆុលសពឮសំឡេងឆាវឆាវហុយផ្សែងទ្រុបហុយផ្សែងទ្រលោមយ៉ាងណាមិញបាយះដែលព្រាមទម្លាក់ទៅក្នុងទឹកក៏ឮសំឡេងឆុលឆុលឮសំឡេងឆាវឆាវហុយផ្សែងទ្រុបហើយផ្សែងទ្រលោមក៏យ៉ាងនោះដែរខានខ្សែរឿងទី8គ្រានោះឯងកសិភិរៈទ្វេជព្រាមមានចិត្តតក់ស្លុតព្រឺរោមចូលទៅរកព្រះមានព្រះភិយលុះចូលទៅដល់ហើយក៏ក្រាប
សីសាទៀបព្រះបាទទៀបព្រះមានព្រះភិក្ខសរសើរព្រះមានព្រះភិក្ខថាបបិទ្ធព្រះគោតមដល់ចម្រើនភ្លឺច្បាស់ណាស់បបិទ្ធព្រះគោតមដល់ចម្រើនភ្លឺច្បាស់ណាស់ខាន់